ប្រជាពលរដ្ឋនៅតំបន់បឹកខ្ទប់មានចំនួន113គ្រួសារស្ថិតនៅស្រុកកោះញែកបានទទួលគ្រឿងឧបភោគបរិភោគដើម្បីដោះស្រាយការហូបចុកប្រចាំថ្ងៃពីអាជ្ញាធរខេត្តមណ្ឌលគិរីប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកដើម្បីជួយសម្រួលក្នុងការលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងជាប់នៅតំបន់បិទខ្ទប់ក្នុងការបង្ការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នាព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2021ឯកឧត្តមមេនង៉ុយប្រធានក្រុមប្រឹក្សាខេត្តមណ្ឌលគិរីនិងឯកឧត្តមស្វាយសំអាងអភិបាលខេត្តរួមទាំងសហការីនិងអាជ្ញាធរស្រុកបានអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកនៅអំណោយជាគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រឆាំងនឹងជំងឺ COVID-19 ដើម្បីផ្តល់ជូនប្រជាពលរដ្ឋចំនួន113គ្រួសាររស់នៅតំបន់បិទខ្ទប់បណ្ដោះអាសន្នមួយផ្នែកស្ថិតនៅឃុំស្រែហុយនិងឃុំរយ៉ាស្រុកកោះញែកដែលមានប្រជាពលរដ្ឋមានជំងឺ COVID-19 ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដោយឡែកឯកឧត្តមស្វាយសំអាងអភិបាលខេត្តបាននាំការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជានិច្ចការសម្ដេចតែងតែគិតគូរពីសុខភាពរបស់ប្រជាពលរដ្ឋទូទៅជាពិសេសប្រជាពលរដ្ឋដែលកំពុងជាប់នៅចំណុចបិទខ្ទប់បណ្ដោះអាសន្នដែលមានប្រជាពលរដ្ឋវិជ្ជមានជំងឺ COVID-19 ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឯកឧត្តមបានបញ្ជាក់ផងដែរថានៅស្រុកកោះញែកនេះមានការរីករាលដាលនៃជំងឺ COVID-19 ចូលក្នុងសហគមន៍រហូតដល់វិជ្ជមានរាប់រយនាក់និងនៅតំបន់មួយចំនួនត្រូវបានបិទខ្ទប់ជាបណ្ដោះអាសន្នហើយបញ្ហាទាំងនេះបណ្ដាលមកពីការខ្វះខាតការចូលរួមពីបងប្អូនប្រជាពលរដ្ឋក្នុងការគោរពតាមវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសវិធានការរបស់រាជរដ្ឋាភិបាលឯកឧត្តមអភិបាលខេត្តណែនាំដល់ប្រជាពលរដ្ឋដែលកំពុងជាប់នៅតំបន់បិទខ្ទប់អ្នកអស់ត្រូវមានការអត់ធ្មត់និងត្រូវថែរក្សាសុខភាពឲ្យបានល្អពិសេសត្រូវចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ3ការពារនិង3កម្មរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងសុខាភិបាលដើម្បីកាត់ផ្ដាច់ឲ្យបានពីការឆ្លងរីករាលដាលនៃជំងឺ COVID-19 បន្ថែមលើសនេះទៅទៀតឯកឧត្តមក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានការប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយអ្នកមានវិជ្ជមានជំងឺ COVID-19 ឬមានរោគសញ្ញាសង្ស័យផ្សេងៗដែលសង្ស័យសូមរុះរាន់ទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលនៅជិតកន្លែងបងប្អូនរស់នៅឬរាយការណ៍ជូនទៅដល់អាជ្ញាធរជាបន្ទាន់ TNM ទូរទស្សន៍អនឡាញនៅបងគីនៅកម្ពុជា TNM ព័ត៌មានពិតគ្រប់ទីកន្លែង